1ប្រភ្នោញាក់ភ្នែក1ម៉ោង1កណ្ដាលត្រៀតដល់ម៉ោង3យប់បើញាក់ភ្នែកឆ្វេងថានឹងមានអ្នកធំមកជួយទំនុកបំរុងដល់ខ្លួនអ្នកបើសិនញាក់ភ្នែកស្ដាំវិញថានឹងបានភេសជ្ជៈនិងម្ហូបចំណីបរិភោគយ៉ាងឆ្ងាញ់2ម៉ោង3យប់វល់ម៉ោង5ចិត្តភ្លឺបើញាក់ភ្នែកឆ្វេងថានឹងមានសេចក្តីទុក្ខព្រួយមកដល់ជាមិនខានបើសិនញាក់ភ្នែកស្ដាំវិញថានឹងមានមនុស្សស្រីផឹកក្រលឹកដល់អ្នក3ម៉ោង5ចិត្តភ្លឺដល់ម៉ោង7ព្រឹកបើញាក់ភ្នែកឆ្វេងថានឹងមានមនុស្សមកពីស្រុកឆ្ងាយបើសិនញាក់ភ្នែកស្ដាំវិញថានឹងមានការល្អការគប់ចិត្តមកដល់ខ្លួនជាមិនខាន4ម៉ោង7ភ្លឺដល់ម៉ោង9ព្រឹកបើញាក់ភ្នែកឆ្វេងថានឹងមានភ្ញៀវជាន់ខ្ពស់មកដល់បើសិនញាក់ភ្នែកស្ដាំវិញថានឹងបានសេចក្តីសុខសប្បាយយ៉ាងប្រសើរ5ម៉ោង9ព្រឹកដល់ម៉ោង11ព្រឹកបើញាក់ភ្នែកឆ្វេងថានឹងបានភេសជ្ជៈនិងម្ហូបចំណីបរិភោគយ៉ាងឆ្ងាញ់បើសិនញាក់ភ្នែកស្ដាំវិញថានឹងមានការកំណាចអាក្រក់មកដល់ខ្លួនអ្នកមិនខាន6ម៉ោង11ព្រឹកដល់ម៉ោង1រសៀលបើញាក់ភ្នែកឆ្វេងថានឹងមានលាភយ៉ាងប្រសើរមកដល់ខ្លួនអ្នកជាមិនខានបើសិនញាក់ភ្នែកស្ដាំវិញថានឹងបានសេចក្តីល្អកប់ចិត្តយ៉ាងតូចមួយមកដល់7ម៉ោង1ល្ងាចដល់ម៉ោង3ល្ងាចបើភ្នែកឆ្វេងថានឹងមានគ្រោះថ្នាក់ត្រូវបងខាតប្រកាសជាមិនខានបើសិនញាក់ភ្នែកស្ដាំវិញថានឹងមានមនុស្សស្រីនឹកក្រលឹកមកដល់ខ្លួនអ្នក8ម៉ោង3ល្ងាចដល់ម៉ោង5ល្ងាចបើញាក់ភ្នែកឆ្វេងថានឹងមានភ្ញៀវមកដល់បើសិនញាក់ភ្នែកស្ដាំវិញថានឹងមានភ្ញៀវមកពីស្រុកឆ្ងាយមកដល់9ម៉ោង5ល្ងាចដល់ម៉ោង7យប់បើញាក់ភ្នែកឆ្វេងភ្ញៀវមកដល់បើសិនញាក់ភ្នែកស្ដាំវិញថានឹងបានជួបជុំគ្នាយ៉ាងប្រសើរ10ម៉ោង7យប់ដល់ម៉ោង9យប់បើញាក់ភ្នែកឆ្វេងថានឹងមានភ្ញៀវមកដល់បើសិនញាក់ភ្នែកស្ដាំវិញថានឹងមាននាម៉ឺនអ្នកងាររាជការមកចាប់កំហុសដល់ខ្លួន11ម៉ោង9យប់ដល់ម៉ោង11អាត្រៀតបើញាក់ភ្នែកឆ្វេងថានឹងមានភ្ញៀវមកដល់បើសិនញាក់ភ្នែកស្ដាំវិញថានឹងបានប្រជុំគ្នា12ម៉ោង11យប់ដល់ម៉ោង1យប់បើញាក់ភ្នែកឆ្វេងថានឹងមានភ្ញៀវមកដល់បើសិនញាក់ភ្នែកស្ដាំវិញនឹងមានអ្វីខុសក្នុងផ្លូវច្បាប់រាជការ។